តារីគួរគឺជាម្សៅលាបខ្លួនទីរក់និងកូម៉ានោមចូលនឹងចាយចាយផ្ដាច់មុខដោយក្រុមហ៊ុន Arion Pharma Cambodia ចុងបញ្ចប់ខ្ញុំសូមជូនព័ត៌មានចុងក្រោយមួយបាទដែលព័ត៌មាននេះប្រជាពលរដ្ឋនៅឯឃុំសាត់ត្បូងបាទស្រុកស្អាងបាទខេត្តកណ្ដាលដែលពួកគាត់រស់នៅជិតរោងចក្រគេថារោងចក្របលាយ64បាទដូចថាមានមេលបែង2អ្នកបងប្អូនម្នាក់ឈ្មោះស្រីនិតម្នាក់ឈ្មោះស្រីដាបាទគាត់បានបើកលបែងនៅក្នុងផ្ទះរបស់គាត់ប្រហែលជា 3-4 វងក្នុងមួយថ្ងៃបាទក្នុងមួយថ្ងៃផ្ទះរបស់គាត់អាចទទួលបានភ្ញៀវពី30ទៅ40នាក់បាទមួយថ្ងៃអាទិត្យកាន់តែច្រើនបាទហើយលេងរហូតដល់ទឹះទឹះភ្លឺរំខានដល់អ្នកជិតខាងបាទសบายអឹងកងបាទសบายអឹងកងហើយរំខានដល់អ្នកជិតខាងប៉ុន្តែមិនរំខានដល់សមាជិកទេបាទអញ្ចឹងប្រជាពលរដ្ឋបានរាយការណ៍ទៅខាងនគរបាលប៉ុស្តិ៍សាត់ត្បូងដែរហើយលោកអធិការស្រុកស្គីស្រុកស្អាងដែរប៉ុន្តែដូចជារីកាម្ដងស្ងាត់បានតិចបាទបាទអញ្ចឹងថ្ងៃមិញបាទខ្ញុំបានទូរស័ព្ទទៅលោកគុជលោកអ៊ីវចម្រើនបាទដែលជាស្នងការនគរបាលខេត្តកណ្ដាលខ្ញុំបានរីកាប្រាប់គាត់ថាប្រជាពលរដ្ឋបានរីកាមកថាមានផ្ទះមេវង2អ្នកបងប្អូនឈ្មោះស្រីដានិងស្រីនិតកំពុងតែបង្វក់ប្រជាពលរដ្ឋនៅទីនោះឲ្យងប់ងល់នឹងលបែងហើយរំខានការរស់នៅរបស់អ្នកជិតខាងហើយកន្លែងនោះគឺអត់ពិបាករត់ទេគឺនៅជាប់រោងចក្រគេហៅរោងចក្របលាយ64ហើយផ្ទះនឹងនៅទល់មុខផ្ទះអ៊ុតសក់បាទបាទអញ្ចឹងថ្ងៃមិញនេះលោកអ៊ីវចម្រើនគាត់បានទទួលសំណើពីខ្ញុំមកគាត់ថាគាត់នឹងរាយការណ៍ទៅឲ្យអធិការស្រុកនឹងចុះទៅមើលបាទអញ្ចឹងសង្ឃឹមថាលបែងនៅទីនោះប្រជាពលរដ្ឋសុំតែម្យ៉ាងនេះសុំឲ្យកំចាត់ចេញឲ្យអស់បាទព្រោះថារំខានពួកគាត់ហើយធ្វើឲ្យភូមិឃុំហ្នឹងអត់សុវត្ថិភាពបាទអត់មានសន្តិសុខទេបាទអត់មានសុវត្ថិភាពទេបាទបាទអញ្ចឹងសង្ឃឹមថាលោកយើងចម្រើននឹងមកជាទៅលោកអធិការហើយលោកអធិការកុំលាក់លៀមព្រោះប្រជាពលរដ្ឋបានដឹងហើយជាពិសេសប៉លីសប៉ោះនៅទីនោះដែរបងប៉ោះសាត់បោបាទអាចជាឆ្នាំបាយអញ្ចឹងសង្ឃឹមថាលោកនឹងកំចាត់ដូចនៅខាងកោះធំអញ្ចឹងបាទព្រោះយើងដឹងហើយកាលណាបើមានលបែងគឺមានចោរកម្មចោរកម្មមានប្រភេទគ្រប់ទាំងអស់បាទកាលណាមានចោរកម្មប្រភេទគ្រប់ហើយគឺមានអូក្រិតកម្មកើតឡើងមូលហេតុអីអស់លោកដឹងហើយកាលណាលេងលបែងសបាយបាទសបាយអត់មានរស់ស៊ីអីចេះរលុយមករលុយពីណាមកចាញ់ពីផ្ទះមានសាច់លក់លក់ហ្នឹងមានគោលក់គោមានក្របីលក់ក្របីមានម៉ូតូលក់ម៉ូតូមានកូនលក់កូនមានប្រពន្ធលក់ប្រពន្ធបាទចឹងហ្មងបាទដល់ពេលលក់អស់ទៅអត់មានអីត្រូវតទៀតដាច់សេះហើយបាទត្រូវតែទៅលួចបាទលួចធ្វើយ៉ាងណាឲ្យបានបើលួចមិនបានត្រូវតែកឆក់បាទបើកឆក់មិនបាននេះត្រូវតែប្លន់ហើយបើប្លន់ហើយមិនបានទេត្រូវតែសម្លាប់ដើម្បីឲ្យបាននោះហើយទៅជាក្រតកម្មហើយបាទបាទអញ្ចឹងវាឡើងតំណតគ្នាអញ្ចឹងបើសិនតែយើងជាអាជ្ញាធរដែនដីបដែបដោយបានន័យថាការអភិវឌ្ឍរបស់យើងគឺខ្សោយហើយខេត្តរបស់យើងគឺខ្សោយបាទស្រុករបស់យើងគឺខ្សោយឃុំរបស់យើងគឺខ្សោយបានន័យថាអភិវឌ្ឍទៅមុខអត់កើតទេព្រោះអីសម្បូរតែមនុស្សខ្ជិលហើយនឹងចោលបាទហើយជាពិសេសទៀតនោះប្រជាពលរដ្ឋនៅជិតនឹងគាត់បានរាយការណ៍មានអ៊ំស្រីម្នាក់គាត់នឹងដូចមានជីវភាពទូទាប៉ុន្តែគាត់ចាញ់លបែងអស់ហើយជាង 50,000 ដុល្លារហើយបាទពេលដែលចាញ់ម្ដងម្ដងមកដល់វាយប្រពន្ធវាយប្ដីវាយកូនជេរបចោលអ្នកជិតខាងហេតែប្ដីក៏វាយប្ដីក៏វាយដែរបាទប្ដីក៏វាយដែរព្រោះចាញ់ហើយចាញ់ហើយនឹងហើយអញ្ចឹងប្រជាពលរដ្ឋគាត់ឃើញអញ្ចឹងគាត់បានរាយការណ៍មកថាទូទាំងអមអាណិតបាទអញ្ចឹងហើយសូមឲ្យសូមចៅលោកស្នងការមានវិធានការឲ្យបានគុតមុតក្នុងបញ្ហានេះបាទអញ្ចឹងសង្ឃឹមថាកិច្ចការទាំងអស់នេះប៉លីសនឹងមានវិធានការយ៉ាងកក់ក្ដៅបំផុតជូនដល់ប្រជាជនហើយនៅនោះសង្ឃឹមថាចុងក្រោយបាទលោកយុវចម្រើននឹងមានវិធានការយ៉ាងក្ដៅកគុកនោះគឺកំភ្លេចបាទ9ចំណុចរបស់រាជរដ្ឋាភិបាលបាទសមត្ថភាពឃុំឃុំដែលមិនគួរភ្លេចនោះទេបាទព្រោះថាបាទខេត្តរបស់លោកគឺខ្លាំងបំផុតជលមន់ឥឡូវបែរជាលបែងនឹងមានច្រើនទៅទៀតនៅក្នុងនោះបាទសង្ឃឹមថានឹងបានបង្ក្រាបហើយនឹងបង្ក្រាបឲ្យអស់ក្នុងពេលឆាប់ឆាប់បាទកុំបន្តរហូតបាទបន្តរហូតគេហៅជាលហឹមនឹងហើយអញ្ចឹងដោយសារកម្មវិធីយើងដល់មកកំណត់ហើយខ្ញុំបាទតែពីរអ្នកប្រសិនបើអត្ថាធិប្បាយទៅមានកំហុសខុសឆ្គងដោយប្រការណាមួយសូមឲ្យអាដាមអស់លោកអធិស្ឋៃបាទហើយខមមិនរីគុណមកចោះយើងខ្ញុំទទួលយកដោយរីករាយបំផុតដើម្បីឲ្យទូទាស់ទានអឹមយើងខ្ញុំមានកម្រិតកាន់តែល្អប្រសើរជាងនេះបាទអញ្ចឹងខ្ញុំបាទតែពីរអ្នករួមនឹងសហការីសូមលោកអនកាយសូមគោរព